រងអង្គរដល់អស់ទាំងប្រណិតនេះជាគុំនឹងស្នាដៃរបស់ខ្មែរដូច្នេះអលវងសូមជួយរក្សាថែមរតកខ្មែរទៅទៅមានសង្គមមកយើងជាពូនអ្នកសាងអង្គរនេះតាមពីផលអល់អល់វៃវៃចំណែកអង្គរជាយានផ្លាថ្លៃកំពូលប្រាំមាននៃកំពូលបង្កាយានយើងទាំងអស់គ្នាសមនឹងខ្លាំងណាស់ទាំងក្មេងទាំងចាស់បានកាត់មកជាកូនខ្មែរមានក្រុមវណ្ណៈក្រុងចំការស្រែក្រុមគុនឬខែលើដែននៃសវណ្ណភូមិរួចពីសង្គ្រាមកំណៃគោខើបងប្អូនរស់នៅដោយក្តីសង្សារមានម្ហូបអាហារនិងលំនៅឋានជួបជុំសណ្ដានមានសុភមង្គលក្នុងទឹកមានត្រីក្នុងដីមានរ៉ែក្នុងដីមានស្រែមានដំណាំដាំដុះបន្លែបង្ការផលាចម្រុះមានភ្នំមានជ្រោះមានកន្លែងកំសាន្តហេមោទនភាពជាខ្មែរ